លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លា PKA Cosmetic ពីវិបន្ទះពណ៌បៃតង Prime Notebook ពោលមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ Nora Dyclin បំបត្តិអាការៈជួយចុកចាប់បានភ្លាមភ្លាមNeotica Bump ជួយជករួយសាច់ដុំនឹងដល់ Neotica Bump Canazoon អស់បញ្ហាស្បែក Antacyl ថ្នាំការោគជួយប្រះនិងកាត់បន្ថយអាស៊ីតចា៎អនុញ្ញាតគោរពនឹងជំរាបសួរទៅដល់ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីអាណាចក្រនារីចារកម្មទី3នេះគឺផ្សាយជូនទស្សនាពេលពីថ្ងៃទៅថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍ថ្ងៃទឹកពលាម៉ោង11រសៀលរហូតដល់ម៉ោង12រសៀលចារកម្មវិធីរបស់យើងទាំងមូលសុទ្ធសឹងតែផ្ដល់អត្ថប្រយោជន៍រួមជាមួយនឹងបទពិសោធន៍ផ្សេងៗជូនដល់អ្នកទស្សនាផងដែរចានៅក្នុងនោះមានទាំងរឿងរ៉ាវពាក់ព័ន្ធទៅនឹងស្នេហាចាក៏ដូចជាភាពសំភារជាមួយនឹងវាគ្មិនចាហើយនៅក្នុងវគ្គចុងក្រោយនៃកម្មវិធីរបស់យើងនឹងនាំបងប្អូនទស្សនិកជនទៅគ្រប់ទិសទីនៃប្រទេសជាតិកម្ពុជាអរគុណហើយនៅក្នុងកម្មវិធីអាណាចក្រនារីរបស់យើងវគ្គទី1និយាយអំពីរឿងរ៉ាវស្នេហាតែម្ដងស្នេហានិយាយពីអីថ្ងៃនេះចាសូមអញយើងម៉ៃក្មេកថ្ងៃនេះចានិយាយម៉ៃក្មេកថ្ងៃនេះនិយាយរឿងសុខភាពសុខភាពបែបអញ្ចឹងវិញចាសុខភាពមិនគឺសោះគេបោះប្រយោគមកថាសុខភាពឬតែសុខភាពប៉ុណ្ណឹងអរេចឹងនិយាយថាកម្មវិធីយើងគឺតែងតែនៅអារម្មណ៍ទស្សនិកជនទាំងអស់គឺច្រើនតែមួយស្នេហាសុខភាពដែលនិយាយអំពីការឆ្លងសុខភាពចាចាហើយចឹងហើយយ៉ាងឥឡូវមកចង់ឲ្យយើងទៅទស្សនាវីដេអូទស្សនាវីដេអូអត់មានចឹងហើយចានិយាយទស្សនាសុខភាពនឹងមានប្រាក់មួយណាសំខាន់ជាងគឺសម្រាប់ខ្ញុំសំខាន់ទាំងពីរប៉ុន្តែគួរឲ្យជ្រើសរើសប៉ុន្តែខ្ញុំជ្រើសរើសសុខភាពល្អជាងព្រោះអីសុខភាពវាសំខាន់សម្រាប់ខ្ញុំបើថាមានប្រាក់គឺយើងរកបានតាមក្រោយពេលអញ្ចឹងខ្ញុំគិតថាសុខភាពសំខាន់ជាងបាទអរគុណចា៎ខ្ញុំអត់ថាសុខភាពលុយចា៎ឥឡូវចង់និយាយថាយើងធ្វើការហោលុយតែភ្លេចមើលពីសុខភាពតាតាពេលហោលុយមកអាចសួរសួរសួរយល់ស្លាញ់សុខភាពហើយស្លាញ់លុយស្លាញ់មួយណាជាយកទាំងពីរយកទាំងពីរចាបើសិនជាខ្ញុំឲ្យរើសឲ្យរើសមួយមួយយើងកុំមុខលុយពេកខ្ញុំដឹងយើងចង់ហោលុយចាហានជាក៏ប៉ុតទៅចុះយូរឯងនឹងមកថតនឹងយូរឯងអត់តែការលុយទេយូរឯងតែលុយបើតែបើខ្ញុំនេះក៏ខ្ញុំត្រូវយកសុខភាពខ្ញុំមុនដែរយល់ទេអញ្ចឹងឥឡូវឲ្យខ្ញុំជឿរឿងខ្ញុំជឿរឿងយកសុខភាពគាត់ទៅក្រោយពីគាត់មកធ្វើការនេះហ่าក៏មិនត្រឹមតែបានលុយទេគាត់បានសុខភាពសុខភាពល្អទៀតកាលមុនណាអត់អូឈូតេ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 សល់តែមកថតទឹកដេកហ្មងហើយឡើងខ្មៅហើយសាច់អរេបងបងជួនកាលគាត់អាចនឹងត្រូវសុទ្ធបរាណដល់ទឹកខ្មៅនេះកំឡុងព្រឹសឡើងវិញគាត់អាប់ដេតចឹងហ្មងកាលពីមុនកញ្ញាសំជាមានហ្នឹងគាត់អសុទ្ធបរាណរូបសញ្ញាអសប៊ីអេប៊ីមេស៊ីខ្ញុំដែរទេខ្ញុំញ៉ាំតែយើងដកវែងវែងតែទេអូញ៉ាំតែដកវែងញ៉ាំកាប់ប៉ុតទៅចាសុខភាពរបស់យើងមកមុនយើងមានសុខភាពគឺលុយទៅមកតាមក្រៅចាថ្ងៃនេះបើសិនជាយើងឈឺសួរថាមកធ្វើការហូបឆ្ងាញ់អត់នោះបងសំខាន់យើងមានលុយឯងតែយើងញ៉ាំអត់ឆ្ងាញ់ទេមកហូបពីឋានសួគ៌មកក៏ញ៉ាំមិនឆ្ងាញ់ដែរខ្ញុំបាយម្នាក់2ចានចាខ្ញុំអត់មានលុយតែខ្ញុំបាយឆ្ងាញ់ហ្នឹងហើយអត់ហ្នឹងបាយ2ចានហ្នឹងសូមមិញសុបតាណែ
ងាយណាស់ងាយមិនសើមិនបាយអមសើមិនទេបាយយំសើមិនទេបាយចាមិនជាសើចេញសុខអើយចាពីចាចាប្រសាមិនសើបានទេងាប់និយាយត្រាវត្រាវឯងអត់ដឹងគេពីចាចាដឹងរឿងគេដឹងយើងចាឥឡូវយើងសុំតោះអូនអត់សើដឹងរឿងឯងដោយសារអូនឯងចាឥឡូវទៅទស្សនាជាមួយនឹងវីដេអូទី2ជាបន្តទៀតចាសុំជិតគាត់បានសួរសំណួរខ្ញុំថាសុខភាពហើយនឹងមានប្រាក់មួយណាសំខាន់ជាងសម្រាប់នាងខ្ញុំគឺនាងខ្ញុំគិតថាសុខភាពសំខាន់ជាងដោយសារគិតថាបើសិនជាយើងមានសុខភាពល្អយើងមានសុខភាពរឹងមាំអ្វីៗក៏អាចចូលមកបានដោយរលូនដែរមិនថាមានប្រាក់ឬមួយក៏ការងារទេបើសិនជាយើងមានសុខភាពល្អគឺការងារនឹងធ្វើដោយរលូននិងជោគជ័យចាចាបើថាបើមានសុខភាពអ្វីៗក៏ចូលមកដែរដូចជាមិនថាទឹកខ្វះទឹកសោចូលអីបានដែរទឹកម៉ៅទឹកសោទឹកខៀវអីទឹកតពណ៌តពែមកជួយអីពេលយើងឈឺក៏ចឹងដែរចូលដូចគ្នាចាចូលដូចគ្នាចាចូលឆ្នាំចូលឆ្នាំពណ៌សោសោទាំងអស់គ្នាឥឡូវខ្ញុំសួរដែរពេលដែលយើងទទួលការងារលើកំណត់ពេកចាមានអារម្មណ៍ថាខឹងខ្លួនឯងហ្មងខ្ញុំចាសួរខ្លួនឯងពេលសួរថាប្រឹងទៅអីចាជុំកាមកដល់យប់ចិត្តភ្លឺម៉ោង3ឡើងទៅទៀតខែតទៀតតែមុនឲ្យយើងខឹងមកឯងមកយកមកទៅតែយើងតែគិតតែចេះឡើងចង់បានហ្មងបងយើងគិតចេះដើម្បីឲ្យធូរស្រាលណាពេលយើងធ្វើការងារហត់ខ្លាំងមែនតើយើងតែគិតថាចេះប្រឹងរកឲ្យហើយតមានឱកាសរកពីព្រោះថាក្នុងអាជីពយើងជាអ្នកសិល្បៈអញ្ចឹងវាមិនមែនមានគ្រប់រដូវកាលទេចឹងពេលរដូវកាលដែលកំពុងតែប្រមូលផលយើងប្រមូលសិនទៅពេលផុតរដូវកាលប្រមូលផលយើងងាកមកថែទាំសុខភាពឬក៏ចំណាយពេលវេលាសម្រាប់ជីវិតខ្លះអញ្ចឹងណាអញ្ចឹងយើងបែងចែកពេលវេលាវាទៅគ្រាន់តែថាពេលដែលអំឡុងពេលដែលយើងកំពុងតែមកមានញឹកជាមួយនឹងការងារយើងត្រូវញ៉ាំអាហារដែលមានប្រយោជន៍ហើយញ៉ាំឲ្យបានគ្រប់គ្រាន់ចា៎ចា៎ព្រោះថាពេលហ្នឹងយើងអត់សូវបានគេងទេដូចតែយើងធ្វើការរហូតយំវល់ហើយបាច់មើលក្រុមផ្នែកទេណាបងអត់ទេណាចា៎បាច់ថតទៀតចា៎អាធ្វើការងារច្រើនហើយហេតុញ៉ាំច្រើននេះអត់ទេបាច់ថតទៀតបងវាជាតែខ្លះបើតែយើងបាក់កលាអត់ល្ងួយបើអត់ញ៉ាំទៀតបាក់យូរមកមិនតែពេលខ្លះពេលយើងអត់ល្ងួយពោះចេះមិនតែមុខរបស់ស្លោបងនិយាយមែនណាខ្ញុំជាមនុស្សដែលខ្លាចឈឺមួយទៀតខ្ញុំស្រឡាញ់សុខភាពហ្មងពេលខ្លះខ្ញុំខឹងថ្ងៃមួយខ្ញុំខឹងបងស្រឡាញ់សុខភាពចាអូធោះស្បែកជើងអត់ដល់ខ្ញុំឈប់ធោះស្រឡាញ់សុខភាពអើចាំតែបងស្រាយឲ្យគាត់បកស្រាយខ្ញុំខឹងបងខ្ញុំមកឈ្លោះគ្នាពីអ្នកបងក៏មិនទៅសម្ដីគ្នាតិចអើខ្ញុំតែឥឡូវសោះម៉ូតូមកខ្ញុំយកម៉ូតូវិញជិះទៅណាទៅណាឯងគាត់ញ៉ាំបាយម្នាក់ឯងស្រឡាញ់សុខភាពចាគាត់ស្រឡាញ់សុខភាពណាខ្ញុំគ្រាន់តែប្រាប់ចាពេលល្ងាចឡើងកម្មវិធីមួយខ្ញុំទៅញ៉ាំអីចាញ់ពីញ៉ាំអីហើយទៅញ៉ាំអីមួយកន្លែងទៀតមនុស្សគេឃ្លានគេចាញ់សុខភាពចាញ់ពីញ៉ាំអីហើយចូលទៅភ្លើងពណ៌ចាញ់ពីភ្លើងពណ៌ជូនគេទៅទៀតហើយគេកាត់បន្ថយ stress ចាញ់មកវិញសុខភាពយល់គេថាគេសុខភាពគេឲ្យតែនៅក្នុងផ្ទះគេ stress យល់បងចាំធ្វើឲ្យមិនដឹងដឹកដឹកអរគុណបានហើយសម្រាប់ទីញ៉ាំខ្លួននេះក៏ចាចាគេថានៅក្នុងវគ្គនេះយើងនិយាយពីបញ្ហាសុខភាពហើយនៅក្នុងវគ្គក្រោយយើងក៏មានភ្នៅកិត្តិយសដែរនឹងបកស្រាយពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពចាដ៏សំខាន់ម្នាក់ផងដែរចាក្នុងគណៈនេះសូមពលសម្រាប់បន្តិចសិន